8ថ្ងៃទី8ថ្ងៃទិវាសង្សារចាស់វិលរកគ្នា ឥឡូវសួរគេមកនោះនោះនោះសួរថា អត់ជិះមានមកថ្ងៃហ្នឹងថ្ងៃគេស៊ីថ្ងៃហ្នឹងថ្ងៃគេ ថ្ងៃសៅរ៍ ថ្ងៃសៅរ៍អត់ទៅ Wall Street ទេថ្ងៃហ្នឹងមិនមែនថ្ងៃសៅរ៍ទេមិនមែនថ្ងៃសៅរ៍ទេ ជាថ្ងៃ8ថ្ងៃទី8ថ្ងៃទិវាសង្សារចាស់វិលរកគ្នាមែនតើតើ សង្សារចាស់ ថ្ងៃថ្ងៃហ្នឹងថ្ងៃ ថ្ងៃ ល្អ 8 បើសិនជាសង្សារចាស់នៅរកស្រឡាញ់គ្នាអីអញ្ចឹងណា វិលរកគ្នាថ្ងៃហ្នឹងទៅ បើហ្នឹងថ្ងៃហ្នឹងល្អតែបើបើថ្ងៃអាក្រក់ថ្ងៃខ្មោចថ្ងៃបិសាចហ្មងគឺថ្ងៃដែលអសង្មានយើងដូចឧទាហរណ៍អញអញជាសង្សារអញ តែពេលហើយអញអញមានសង្សារចាស់អញអញ្ចឹងអញទៅត្រូវគ្នាមួយសង្សារចាស់វិញបែកពីអញ្ចឹងអាហ្នឹងអាហ្នឹង អាហ្នឹង អាក្រក់ ធួងជីវិតពិតណែពេលនិយាយមក ហឹមជីវិតពិតមិនអត់មានជីវិតពិតទេរឿងមិនតាថ្ងៃហ្នឹង តាំង តែខ្ញុំតំតែដឹងឆ្នាំឆ្នាំមុនអីដែរ ចង់ថ្ងៃហ្នឹងដល់តែថ្ងៃខ្លួនឯងអត់ចង់ អត់ទេគ្មានថ្ងៃស្អែកទេ អត់ទេហ៎ទាំងអស់គ្នាថ្ងៃនេះគឺជាថ្ងៃ anniversary ចុងគុកមួយប៉ប៉ថ្ងៃ8ខែ8ពូឡាយគេធាក់ចោលគេយកអញ្ចឹងខ្ញុំសុំយក សែនឲ្យ អញ្ចឹងខ្ញុំសុខចិត្តយកភាពឈឺចាប់ឡាយឡាយមួយចំនួនព្រោះសារឃើញឡាយឡាយឈឺក្រុមគ្រាតបានអញ្ចឹងខ្ញុំសុខចិត្តឈឺចំនួនអត់អីទេព្រោះសារគ្នាដឹងថាឡាយក្រមយូរហើយអញ្ចឹងគ្នាសុខចិត្តក្រមម្ដងអញ្ចឹងបងប្អូនគ្នាថ្ងៃនេះគឺជាថ្ងៃ anniversary ចង់និយាយថាខ្ញុំណាមកដល់ដំណាក់កាលនេះទៀតណាខ្ញុំអត់ខ្លាចឲ្យគេមកទេព្រោះខ្ញុំឆ្លងកាត់គ្រប់អារម្មណ៍ទាំងអស់ហើយយល់អត់ អញ្ចឹងខ្ញុំមកខ្លាចនឹងភាពឈឺចាប់ទៀតទេព្រោះបើភាពឈឺចាប់ខ្ញុំឥឡូវមិនមែនបើសិនជាខ្ញុំជួបគឺថាមានអារម្មណ៍ថាវាកប៉ិចកប៉ុកសម្រាប់ខ្ញុំហ្មងហ្នឹងយល់អត់ ឥឡូវមែន អឺមានអារម្មណ៍ ព្រោះ ថាយើង សារវា ឆ្លងមក សមទៅ បានច្រើន ចិញ្ច្រាមហ្នឹង អឺដូចថាវាដូចស៊ាំហ្នឹងអញ្ចឹងបើសិនជាខ្ញុំជួបការឈឺចាប់ទៀតហើយខ្ញុំគិតថានេះកប៉ិចកប៉ុកសម្រាប់ខ្ញុំហ្មង កប៉ិកប៉ុក កប៉ិចកប៉ុកកំប៉ុងអេតចាយដូចគេជន់មកតំនេះ អញ្ចឹងឥឡូវនេះគឺការឈឺចាប់សម្រាប់បោះឡាយឡាយគឺជាការកប៉ិកកប៉ុកដូចកំប៉ុងអេតចាយគេជន់ឯព្រោះដោយសារគ្នាសមអីបងប្អូន ស៊ាំខកស្ដាប់ហើយយាយឥឡូវមានអារម្មណ៍ថាខ្លួនខ្ញុំអត់ចេះស្រឡាញ់ណាគេទៀតទេខ្ញុំឈប់អឺស្រឡាញ់គេអស់ពីចិត្តហើយខ្ញុំមាន អ អារម្មណ៍ ត់ធ្លាប់ ថា ចិត្តអីហ៎ ខ្ញុំមានអារម្មណ៍ថាខ្ញុំមានអារម្មណ៍ថាខ្ញុំ unfair របៀបថាគេធ្លាប់ឡាយលើគេនិយាយថាស្រឡាញ់ណាគេស្រឡាញ់អស់ពីចិត្តហើយពេលដែលយើងដើរចេញទៅយើងនឹងអត់ឈឺចាប់ទេតែអត់ទេស្រឡាញ់ណាគេស្រឡាញ់អស់ពីចិត្តគេហត់ទៅដើរចេញយើងហត់ទៅឈឺចាប់ឈឺចុយម្ល៉េះឈឺហីឈឺហ្មងព្រោះអីយើងមានអារម្មណ៍ថាយើងនៅតែគិតនេះអឺមិនបានយើងស្រឡាញ់គ្នាយើងខំស្រឡាញ់គេអស់ពីចិត្តយើងខំធ្វើល្អមួយគេរហូតហេតុអីបានចុងក្រោយគេនៅតែមើលអត់ឃើញទង្វើហ្នឹងអញ្ចឹងយើងដេកកាត់តែក្រោយហ្មងថាហេតុអីបានយើងទៅធ្វើអាទង្វើអស់ហ្នឹងជាមួយនឹងមនុស្សដែរ ញញឹមមកគិតថាខ្លួនឯងការឆ្នាំហ្នឹងយីបងអូនចង់ការឆាប់ឆាប់ហ្មង អូចាក់ ញញឹមបើចង់រៀបការអ្នកចង់ការអត់ចង់ការ វាអត់ដឹងថាកម្មនៃគេ អោ តែអារម្មណ៍យើងចង់ការយើងឲ្យញឹមសិនមក អឺតែបើយើងបើយើងមានគូយ៉ាងយើងចង់ អូខេញញឹមបើចង់ត្រូវគ្នាមួយប៉ប៉ អត់ទេ ហឹមអាហ្នឹងចង់មែន ចាមិនច្រឡំសើច ច្រឡំសើចមែនអញឲ្យញឹមកុំសើចចឹង ចាមួយឈប់វាជាប់សើចវាជាប់សើច ឲ្យញឹមកុំសើចញញឹមបើនៅនឹកសង្សារចាស់អត់ញញឹមបើគិតថាចង់ត្រូវគ្នាមួយសង្សារចាស់ អឺសួរសំណួរចឹងចឹង អាហ្នឹងហ្គេមគេលេងបើញឹមញឹមមកមានអីញញឹមបើគិតថាសង្សារចាស់ស្អាតអាហ្នឹងញឹមមែន អឺចាអាហ្នឹងស្អាតតិចតិចញ៉ាំមិនទៅហ៊ាន តិចអូខេញញឹមបើគិតថាសង្សារចាស់ញញឹមបើគិតថាខ្លួនឯងការឆ្នាំហ្នឹងយីបងអូនចង់ការឆាប់ឆាប់ហ្មង អូចាន់ចង់នៅយូរហ្នឹងណា អូឃើញគេការច្រើនពេកចប់គេច្រើនពេកមែន គេរៀបការ ចិត្តចង់ទៅរៀបការដែរអូខេ តែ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 ខ្លាចគេបោកទៀតហ្នឹង មានណាគេហើយមិនបាច់យំទេស្អែកគាត់ថាចង់ទៅតាមគេជាមួយនឹងខ្ញុំស្រីនៀតអូខេចាំខ្ញុំទៅយកអត់មកយំមកយំរហូតទៀត ឥឡូវខ្ញុំណាមែន អត់យំទេអានោះគឺចាប់បានតែប៉ប៉ឯងឥឡូវម៉ែចង់ទៅមិនស្អែក បើមានអ្នកមកយកទៅមិនផុសស្អាត ឥឡូវសួរអារម្មណ៍ពិតចង់ទៅមើលឡាយឡាយថតស្អែកមែន ចង់ ចង់ខ្លាំងអត់បើចង់ខ្លាំងប្រាប់យកមកតាមត្រង់មក មកចឹង អញម្ចាស់ sponsor ហើយក៏តែហាមក៏តែហាមគាត់វាច្បាច់យប់តែឥឡូវចេះបើទូអារម្មណ៍ខ្ញុំថាវាចង់ទៅពិតប្រកបមែន OK ចេញពីយកស្រីទៀតទៅយកប៉តដែរចឹងស្អែកមិនកម្មវិធីគេស្អែក កម្មវិធីឡាយឡាយម្នាក់ឯងកុំឲ្យកន្លែងឡាយមានសម្ពាធ អូមែនទេស្អែកកម្មវិធីឡាយឡាយបើកបង្ហាញតួប្រុស អូមើលមិនបើ ម្ដងមក គេទៅដល់ខ្ញុំចេញងើបងើបពីដេកម៉ោង9 ណូគេក៏ពីនេះបង9ម៉ោងម៉ោង10គេដល់កន្លែងទីតាំងណាចឹងបងបងងើបពីលឿនទៅស្រោតទេអឺចាំខ្ញុំជិះទៅយក ហើយចាំសិន location អឺឈប់យកឈប់អីតែឈប់យកមកទៅកុំគិតច្រើនស្អែកដល់បានទៅអីទៅជួបទៅភ្នែកជួបអីចេះតែហូររហូតនេះអត់យល់ លុយជាធំពេកចុងកប់យ៉ាត់ថ្ងៃក្រោយទៅមានលុយអត់មានមិត្តភាពអត់មាន កាន់របស់គេមិនគេថ្ងៃប្រើរបស់អញហីមីឡប់នេះ បុកទីផ្សារនិយាយថាគេតាក់តខ្ញុំកាន់សលេចឯងកាន់សលេគេណា ថ្ងៃឈួតទេកាន់សលេគេចុះសលេអញ ហឺចុចមកប្រាប់មុនតាកុំមកពេលឯងកាន់សលេគេកាន់កាន់សលេមកខុសអន់ចិត្តអញ្ចឹងខ្ញុំប្រាប់មុនទេតា និយាយអីភ្លើភ្លើហ្នឹងគេនិយាយមួយអញហើយតែ អញធ្វើម៉េចបានត្រូវការលុយដែរហ៎ តែគីឡូញ៉ាំត្រូវជាប់ពាក្យជាប់មាត់ចែយល់អត់ ចុះពាក្យម៉េចចឹងបានខ្ញុំប្រាប់ឲ្យហើយថាខ្ញុំកាន់សលេគេទទួលសលេគេហើយចឹងអានេះខ្ញុំបានជួយកាន់ជួយ អញប្រាប់ឲ្យតែអញសម្រាលហើយអញត្រូវបុកទីផ្សារវិញហើយ អេបុក ថ្ងៃ ទីផ្សារ មិនជួយធ្វើវីដេអូអញសិនហើយថ្ងៃទៅរកកាន់របស់គេមិនគេថ្ងៃប្រើរបស់អញហីមីឡប់នេះ បុកទីផ្សារខ្ញុំមិនដឹងឥឡូវខ្ញុំត្រូវការលុយដែរហូរលុយមិនបានខ្ញុំត្រូវការទទួលការងារ ហ្នឹងរកលុយមិនបានការងារចង់10មុខ បានតាកុំគិតលុយជាធំពេកចុងកប់យ៉ាត់ថ្ងៃក្រោយទៅមានលុយអត់មានមិត្តភាពអត់មានក្តីសុខទេកូន ឡាយមិនប្រើភាសានឹងគ្នាត្រូវគ្រប់គុំជួយគ្រួសារផងអីផង ថ្ងៃបើអត់សន្យាមួយអញអញអត់ថែ តែបើអត់សន្យាមួយគេគេអត់ទៀមទា សលេនេះមានអីអ៊ីឡាយតនេជួយកាន់ទៅ តែណែ អីឡាយប្រាប់តែអីឡាយកាន់ស្រាប់តែអីឡាយជួយអញតា អើឡាយជួយថតតែមួយទៅមានអីអញអត់កាន់មួយអញមានអី ហើយមិនថ្ងៃគិតថាអញនិយាយថាអីឡាយ BA BA ហ្នឹងគិតថាអញអញជួលលុយឡាយមែនចុះ អើបើគេប្រើពាក្យភាសាតែ BA បានលុយបានអីអញអត់បានលុយ ឈួតទេអញគ្រាន់ឲ្យគេទាយតា អើ អញថាមីឡាយ BA ពីការអញគ្រាន់តែឡាយវាជួយថតអញតែប៉ុណ្្នឹងតា អើជួយថតឲ្យកន្លែងថតតែឯងទៅអញខ្ជិលថតស្អីអញទទួលសលេគេ ជួយថតដែរហ្នឹងវាមិន វាមានម៉េច មែនទេវាគិតថាអញនឹង BA គិតថាបានលុយគិតថាឡាយឯងបានលុយយល់អត់បានថត ឥឡូវមិនដឹងទេគិតមិនគិត វាអញធ្លាប់ជួយថតម៉ាស់វាអញ្ចឹងវាជួយថតអញនឹងឯងតែប៉ុណ្ណឹងវាមិនបានទៅយកលុយយកលុយកាក់អីអញមីនេះចេញមករកតែមុខលុយហើយអញ្ចឹងមិនគេបានលុយថ្ងៃត្រូវតែបានលុយដែរមែន ហើយថ្ងៃវិញឆ្ងាយច្រើនម៉េចអញគាត់តែនិយាយលេងតែ និយាយលេងថ្ងៃនិយាយចឹងថ្ងៃមកនិយាយមុខមីឡាយនេះ អញមិនកាន់សលេគឺថា yes អីមិនកាន់បបរាញគាត់តែនិយាយលេងចង់ដឹងពី reaction ថ្ងៃមិនអញ្ចឹងណា អាឥឡូវដឹងហើយ